ស្ថានភាពបែបនេះធ្វើឲ្យ 1 បណ្ដាខេត្តនៅតំបន់វាទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី24ទៅ31អង្សាសេ២ បណ្ដាជាប់ជួរភ្នំដងរែកនិងខ្ពង់រាបអេសានសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី30ទៅ34អង្សាសេអាចនឹងមានភ្លៀងក្នុងកម្រិតខ្សោយទៅមធ្យម៣តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី29ទៅ26អង្សាសេ សីតុណ្ហភាពអតិបរមាមានពី31ទៅ31អង្សាសេអាចនឹងមានភ្លៀងធ្លាក់ពីមធ្យមទៅច្រើនអាស្រ័យស្ថានភាពធាតុអាកាសដូចបានជម្រាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មាននិងសូមបន្តប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចកើតមានញឹកញាប់ជាពិសេសបណ្ដាខេត្តនៅតំបន់វាទំនាបកណ្ដាល ការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី13ខែមេសាឆ្នាំ2021សូមអរគុណ